ាមកសូមស្វាគមន៍ទស្សនិកជនទាំងអស់ខ្ញុំជាសុផាផ្សាយចេញពីរដ្ឋធានី Phoenix Arizona នៃសហរដ្ឋអាមេរិកថ្ងៃនេះគឺ13រោចខែកដិកឆ្នាំចពុទ្ធសករាជ2562ត្រូវជាថ្ងៃពុទ្ធទី5ខែធ្នូឆ្នាំ2018វីដេអូមួយនេះគឺសម្រាប់ថ្នាក់ MCU 101មេរៀនទី3នៅវីដេអូមួយនេះយើងសិក្សាកម្មវិធី Debug Arduino មេរៀនមួយនេះគឺបន្តពីមេរៀនមុននេះជាថ្នាក់ MCU 101មេរៀនទី3វាបន្តពីមេរៀនទី2ដូច្នេះបងប្អូនទាំងអស់គ្នាមិនទាន់បានមើលរៀនទី2មើលអានោះឲ្យចប់សិនទៅចាំមកមើលមួយនេះអានេះដែលខូតយើងបានសរសេរកាលនៅមេរៀនទី2មេរៀនមួយនេះយើងរៀន debug វាកម្មវិធី debug hardware គឺខុសពីកម្មវិធីយើង debug software ដូច្នេះលក្ខណៈប្រើវាខុសគ្នានៅចំពោះមួយនេះយើងនឹងសិក្សាចំណុច debug hardware ហ្នឹងនៅពេលយើងចង់ debug ឧទាហរណ៍ថាយើងចង់ដឹងអា my text input នេះយើងចង់ដឹងថាអា variable មួយហ្នឹងពេលគេវាយបញ្ចូលអីចឹងទៅយើងចង់ដឹងថាចុះ variable នេះវាជាអ្វីដែរណាអា my text input ហ្នឹងវាជាអ្វីដែរយើងអាចចុចកន្លែងនេះឲ្យវា debug អាហ្នឹងដូចយើងប្រើ C# ដែរដូច្នេះយើងចុចបន្ទាត់33ហ្នឹងចុចឲ្យចំមកដុំប្រភេទនេះពេលចុចទៅវាចេញកំហមកហើយដូច្នេះវាចំវានៅចំអាជួរហ្នឹងវាមិនថាមកចេញកំហមទេពេលយើងយកកដោដាក់លើកំហមហ្នឹងវាចេញអាស្អីដូចកងស្ពឺហើយហ្នឹងវាចេញអាស្អីមានខ្មៅហើយមានសពេលយើងចុចឲ្យកងស្ពឺហ្នឹងចុចហ្នឹងទៅវាចេញស្អីចេះមកហើយពេលអានេះចេញមកវាគាត់សួរយើងថាយើងចង់ធ្វើអីគេឥឡូវយើងចង់ដឹងថានៅពេលគេវាយអ្វីចូលអញ្ចឹងវាយចូលក្នុងអា text box ហ្នឹងតើអា Arduino នេះវាបោះឲ្យ my text input ហ្នឹងជាអ្វីទៅយើងចង់ពិនិត្យក្នុងអា memory របស់ Arduino ដូច្នេះយើងចុចអា action នេះណាចុចដាក់ check mark ហ្នឹងមកដាក់ check mark វាចេញអាប្រអប់នេះហើយអាប្រអប់ហ្នឹងវាឲ្យយើងចង់ធ្វើអីគេដូច្នេះយើងគ្រាន់ចង់ដឹងថានៅmy text input ហ្នឹងយើងអាចបើកអា curly bracket curly bracket យើងគូអាទាំងឯងថ្ងក់ចុះហ្នឹងណាទាំងថ្ងក់នេះយើងដាក់អាហ្នឹងកន្លែងហ្នឹងអញ្ចឹងយើងបើកវាយើងបើកវាយើងយក available ហ្នឹងមកទៅ say កន្លែងហ្នឹងមកទៅ say ក្នុងអា curly bracket ហ្នឹងដូច្នេះវាសំខាន់អក្សរទូគឺទូដូចគ្នាអក្សរធំគឺធំដូចគ្នាហើយបើយើងខ្លាចខុសយើងអាច copy វាក៏បានដែរគ្រាន់តែ highlight អាមួយលើហ្នឹងមកហើយ copy វាទៅដល់ពេលយើង copy វាហើយនៅក្នុងអា available របស់យើងហ្នឹងក្នុងអា curly bracket ហ្នឹងយើងគ្រាន់តែ paste វាមក control v ដើម្បី paste វា control v ឬហើយយើងបិទអា curly bracket វិញណាដូច្នេះកម្មវិធីយើងទៅសេអានោះប្រហែលទូតពេកអ្នកទាំងអស់គ្នាប្រហែលមើលអាកន្លែងវាទៅសេកន្លែងនេះគឺរូបរាងវាដូចនេះណារូបរាងវាអញ្ចឹងដូច្នេះយើងបើកអា curly bracket នេះយើងផ្ដល់ឈ្មោះ variable ដែលយើងចង់ដឹងហ្នឹងគឺយើងចង់ដឹងអានេះណាអាហ្នឹងយើងដាក់វានៅហ្នឹងទៅរួចហើយយើងបិទអា curly bracket វិញទៅប៉ុណ្ណឹងឯងឥឡូវយើងនឹងពេលធ្វើវារួចហើយយើងចុចអា close នេះទៅណាចុច close នេះមកណាចុចអានេះទៅពេលចុចហ្នឹងទៅវាបិទវិញណាឥឡូវដល់ម៉ោងយើងរត់វាម្ដងពេលរត់វានឹងផ្ដល់អាចម្លើយនឹងឲ្យយើងឯ my text input ឥឡូវយើង save វាហើយ build វាហើយពេលនេះរាល់តែពេលយើងធ្វើតេស្តអាក្តារ Arduino ពេល build ហើយយើងពិនិត្យអាក្រោមនេះអាក្រោមវាមាន error មានអីបើវាអត់មាន error ទេចាំយើងបញ្ជូន code យើងទៅឲ្យ Arduino ឥឡូវអានៅបច្ចុប្បន្ននេះអ្នកទាំងអស់គ្នាត្រូវតខ្សែ USB Arduino ហ្នឹងទៅ computer ហើយពិនិត្យឲ្យវាមានចេញភ្លើងអញ្ចឹងបើវាចេញភ្លើងហ្នឹងបានន័យថាវានិយាយឆ្លងឆ្លើយគ្នាបានហើយអគ្គិសនីវាមានហើយហើយចំពោះអាម្ដុំពូលខ្សែភ្លើងអីនេះកុំខ្វល់វាអានេះយើងអត់ប្រើការវាទេយើងគ្រាន់តែ
ក្នុងអាមេរៀនមួយនេះយើងគ្រាន់តែត្រូវការដោតខ្សែ USB នេះទៅកុំព្យូទ័រតែប៉ុណ្្នឹងឯងដូច្នេះមានតែក្តារ Arduino ទៅទេហើយនឹងដោតខ្សែនេះទៅអឺអ្នកទាំងអស់គ្នាអាចធ្វើតាមអាមេរៀននេះបានហើយអូខេយើង save វារួចហើយឥឡូវយើងត្រូវការbuild វាយើងពិនិត្យវាវាល្អត្រឹមត្រូវឥឡូវយើងបញ្ជូន code យើងទៅ Arduino ពេលយើងបញ្ជូនទៅយើងចុចហ្នឹងទៅយើងចាំវាបន្តិចអូខេអឺបាត់តានីសិនបាត់តានីបាត់តានីអានេះត្រូវការអូខេកន្លែងនេះវារងចាំអូខេអានេះមើលអានេះវារងចាំទទួលទទួលយើងវាយអីចូលឥឡូវយើងវាយ ABC ចុះពេលវាយ ABC អានេះវានឹងអានហើយវានឹងបោះឲ្យមួយនេះនេះណាហើយរួចហើយវាត្រូវបង្ហាញកន្លែងហ្នឹងហើយបង្ហាញនៅខាងក្រោមនេះឥឡូវយើងនឹងធ្វើជំហានហ្នឹងយើងវាយ ABC រួចហើយយើងចុចអាសោមសបុតនេះពេលយើងចុចអាសោមសបុតហ្នឹងទៅវាត្រូវបង្ហាញហើយអូខេអានៅរកគេឃើញនេះវាបង្ហាញនេះឃើញហើយអឺវាដាក់ថាអានេះវាយទូពេកអ្នកបងប្អូនមើលវាដាក់ថា my text input បាទនេះថាមួយហ្នឹង my text input ហ្នឹងគឺ abc ណាវាប្រាប់ហ្នឹងឯងហើយយើងមើលកន្លែងនេះក៏ឃើញហើយនេះវាអានេះវាប្រាប់ឈ្មោះ function យើងនោះនៅបន្ទាត់33ណាបាទនេះថាបន្ទាត់33ឈ្មោះ function របស់យើងហ្នឹងនៅ loop បាទនេះថាមួយនេះឯងអា loop ឈ្មោះ function យើងវាយបញ្ចូលតេណីណា data ហ្នឹងយើងវាយបញ្ចូល abcfunction គឺ loop ណាហើយវានៅបន្ទាត់33ណាដូច្នេះអ្វីវាប្រាប់នៅនឹងអស់ហើយហើយនឹងវាបញ្ជាក់នៅក្រោមនេះម្ដងទៀតណាដូច្នេះវាប្រាប់នៅកន្លែងនេះផងវាប្រាប់នៅកន្លែងនេះទៀតណាបន្ទាត់33ហ្នឹងពេលឡើងគេនឹងបញ្ឈប់នេះសិនចុចអា4ជ្រុងខាងលើនេះមកដើម្បីបញ្ឈប់វាឥឡូវឧទាហរណ៍ថាយើងចង់យើង debug អាបន្ទាត់33នឹងរួចហើយយើងចង់ទៅមុខទៀតក៏ប៉ុន្តែយើងគ្រាន់ចង់បិទអាបន្ទាត់33នឹងបន្តសំសិនយើងទៅពិនិត្យតំបន់ផ្សេងទៀតនោះដូច្នេះយើងអាចយកកដោមកអាក្រហមហ្នឹងមកអាក្រហមខាងឆ្វេងហ្នឹងពេលយើងគ្រាន់តែយកកដោដាក់លើវាទៅវាមានស្អីលោតចេញមកហើយរួចហើយយើងចុចអាពណ៌ខ្មៅមូលហ្នឹងដូច្នេះវាដោទៅរៀងពណ៌សតែពណ៌សហ្នឹងបានន័យថាយើងគ្រាន់តែដោះវាបណ្ដោះអាសន្នសិនបានន័យថាបច្ចុប្បន្ននេះនៅពេលវាមានសញ្ញាហ្នឹងវាអត់ debug បន្ទាត់ហ្នឹងទេវានឹងរត់ទៅគូហើយណាដូច្នេះយើងនឹងអូខេគូដូអានេះសិនតើចេះសិនមើលពេញកញ្ចក់ដូច្នេះយើងនឹងអូសទៅក្រោមបន្តិចយើងបើកអាបន្ទាត់36នេះដើម្បីឲ្យវាហៅអា function មួយនេះហា function មួយនេះអ្នកទាំងអស់គ្នាគាត់យកកដោដាក់នៅលើអាឈ្មោះ function ហ្នឹងឈ្មោះ function យើងហ្នឹងទៅរួចហើយចុច F12 ពេលយើងចុច F12 ហ្នឹងវា load ទៅអា function មួយហ្នឹងហើយយើងបាច់អូសវាមកក្រោមទៀតជួនកាលបើអា code យើងវិញមិនដឹងជីវានៅបន្ទាត់ណារាប់រយរាប់ពាន់ហ្នឹងអញ្ចឹងដូច្នេះយើងគ្រាន់តែដាក់កដោភ្លឹបភ្លឹបភ្លឹបកន្លែងហ្នឹងទៅហើយចុច F12 នៅពេលចុច F12 ទៅអ្នកទាំងអស់គ្នាគឺវាទាញមកអា function ហ្នឹងនេះដូច្នេះនៅបន្ទាត់104ហ្នឹងណាអានឹងវាលឿនយើងអូខេយើងធ្វើចេះយើងចង់ debug ពីរអ្នកនេះណា N1 N2 នេះយើងចង់ដឹងតម្លៃរបស់វាប្រហែលព្រោះអាកន្លែងនេះវានឹងដូរវាកាត់ string ហើយមែនទេវាកាត់ string វា save ទៅ S1 វាកាត់ string វា save ទៅ SP រួចហើយវា S1 SP ហ្នឹងវាដូរទៅជា integer ដូរទៅជា integer វារក្សាទុកនៅអា N1 N2 ហ្នឹងឯងហើយយើងត្រូវការដឹងអាតម្លៃ N1 N2 ហ្នឹងប្រហែលទៅដូច្នេះយើងនឹង debug បន្ទាត់113ដូច្នេះយើងមកអាកន្លែងប្រភេទខាងឆ្វេងហ្នឹងណាអាហ្នឹងដូច C sharp ដែរយើងចុចបន្ទាត់113ទៅវាចេញពណ៌ក្រហមហ្នឹងចេញពណ៌ក្រហមមកយើងចុចអាកង់ស្ពឺណាកង់ស្ពឺវាចេញស្អីចេះមកហើយហើយពេលវាចេញចេះមកព្រោះយើងចង់ដឹងថាអាតម្លៃ N1 N2 ប្រហែលហ្នឹងដូច្នេះយើងដាក់ check mark អា action នេះណា
ហើយវាសួរហើយយើងចង់ធ្វើអីគេដូច្នេះថាប្រអប់នេះសម្រាប់យើងប្រាប់វាថាយើងចង់ធ្វើអីហើយយើងនឹងវាយពួកយើងចង់ដឹង N1 N2 យកយើងអាចបើក curly bracket N1 ស្មើនឹងសំនួរណាដូច្នេះបើអ្នកនរគ្នាប្រហែលមើលយើងសរសេរថាពួកអានេះវាទូចពេកដូច្នេះអាកន្លែងទូចហ្នឹងគឺសរសេរហ្នឹងយើងដាក់អា curly bracket នេះយើងដាក់អា variable ដែលយើងចង់ដឹងហ្នឹងណាយើងដាក់វាកន្លែងនេះពីរួចហើយយើងដាក់សញ្ញាស្មើយើងដាក់សញ្ញាសំនួរព្រោះយើងចង់ដឹងអា n1 ហ្នឹងស្អីទៅហើយយើងបិទវាវិញពេលយើងចប់ហើយណាអាហ្នឹងអាសម្រាប់ n1 ចុះ n2 យូអា n2 កម្មវិធីតែមួយហ្នឹងយើងគ្រាន់ដូរអាលេខ1នេះទៅលេខ2យូដូច្នេះយើងអាចដក clear វាបន្តិចគ្រាន់ដក clear ហើយយើងដាក់ curly bracket n2 ស្មើហ្នឹងសញ្ញាសំនួរហើយបិទអា curly bracket វិញដូច្នេះគូគ្រៀងរបស់វាគឺអញ្ចឹងណាអាបន្តកន្លែងនេះវាទូចពេកអ្នកនរគ្នាពិបាកមើលដូច្នេះយើងទៅសេអញ្ចឹងព្រោះយើងដក clear អញ្ចឹងព្រោះយើងទៅសេអញ្ចឹងព្រោះនេះយើងចង់ដឹងអា n2 ហ្នឹងជាអ្វីទៅចាស់ n1 នេះជាអ្វីទៅតែប៉ុណ្ណឹងឯងព្រោះយើងចុចបិទដល់ពេលយើងចុចបិទយើងអាចប្រត់ program របស់យើងបានហើយយើង save វាយើង build វាហើយ complete រាល់តែពេលយើង build ពីនិតខាងក្រោមនេះក៏រកវាមាន error ហើយបើអត់ error ទេយើងចុចថានេះឲ្យវាបញ្ជូនទៅ Arduino ដូច្នេះពេលនេះអ្នកនរគ្នាត្រូវតោះ Arduino ជាប់ក្នុង computer ពួកវាត្រូវការបញ្ជូន code ទៅ Arduino អូខេយើងអត់ត្រូវការនេះគេបិទអានេះបិទអាមួយនេះអាមួយនេះអត់ត្រូវការអូខេដាក់អានេះមកកន្លែងនេះឥឡូវយើងនឹងអូខេលុបអានេះចោលហិនលុបអានេះចោលសិនព្រោះគោលបំណងយើងចង់ដឹងថា n1 n2 ហ្នឹងជាអ្វីទៅដូច្នេះយើងអាចវាយ8 comma 10ណាយើងវាយ8 comma 10ដូច្នេះយើងវាយយ៉ាងហ្នឹង8 comma 10ហើយយើងចុចអាសំសបត់នេះពេលចុចទៅវានឹងបង្ហាញវាត្រូវបង្ហាញថា n1 នឹងជាអ្វី n2 នឹងជាអ្វីគេយើងនឹងចុចសំសបត់ហើយអ្នកនរគ្នាអាចឃើញនេះគេនេះវាប្រាប់អាអ្វីដែលយើងវាយចូល8ហើយនឹង10ហ្នឹងវាបង្ហាញកន្លែងនេះ n1 គឺវាទទួល8ណា n2 វាទទួលជា10បានន័យថាអាហ្នឹងគឺអាមួយហ្នឹងហើយ n1 ហ្នឹងគឺអា1ហ្នឹងនឹងវាប្រាប់បន្ទាត់113ណាបន្ទាត់113ហើយនឹង function មួយណាណា function ហ្នឹងនេះវាប្រាប់អា function ខ្មែរ splitter function ហ្នឹងហើយនឹងខាងក្រោមនេះក៏វាបង្ហាញដែរអានេះខាងក្រោមនេះចឹងវាដាក់ប្រាប់ functionn1 8 n2 10ណាដូច្នេះវាបង្ហាញពីកន្លែងគេណាស់អូខេពីតំណងមើលវាបង្ហាញអាហ្នឹងហើយដល់វាបង្ហាញនៅម្ដុំក្រោមនេះផងគេយើងបញ្ឈប់អានេះសិនចុចតែ4ជ្រុងអាចទៅ4ជ្រុងខាងលើនេះហើយនៅលក្ខណៈខ្លះយើងត្រូវសំកាំង program របស់យើងពេលយើងត្រូវការសំកាំងយើងអាចមកអាក្រហមខាងឆ្វេងដៃហ្នឹងគាត់ទៅដាក់កដោលើហ្នឹងទៅហើយចុចអាកង់ស្ពឺហ្នឹងពេលចុចទៅវាបើកស្អីចេញមកហើយពេលវាបើកចេញមកអញ្ចឹងអាកន្លែងនេះវាដាក់ check mark យើងអាចដោះអា check mark ហ្នឹងចេញពេលយើងដោះវាចេញបានន័យថានៅពេល program រត់ដល់អា113ហ្នឹងពួកយើង break តែ113យូពេលវាកំពុង break កន្លែងហ្នឹងឲ្យវាសំកាំងត្រឹមហ្នឹងសិនកុំឲ្យវារត់ទៅមុខយើងត្រូវការពិនិត្យស្អីសិនចាំយើងឲ្យវារត់ទៅមុខទៀតដូច្នេះយើងដោះអា check mark ហ្នឹងរួចហើយចុច close ចុចខាងក្រោមហ្នឹងពេលចុចទៅយើងអាចរត់ម្ដងទៀតហើយដូច្នេះ
យើងសេវា code របស់យើងហ្នឹងហើយដល់យើងបញ្ជូន code ទៅ Arduino អូខេយើងបាត់នេះបាត់នេះបាត់នេះអូខេអូនេះមកដាក់លើទីវិជា810អា8ខំអា10ហ្នឹងអាវាយតែយើងវាយបញ្ចូលលត់មុនយើងប្រើលេខចាស់ហ្នឹងក៏បានដែររួចហើយគាត់ថាចុចអាសោមសបត់នេះមកពេលយើងចុចអាសោមសបត់ហ្នឹងគឺអ្នកទាំងអស់គ្នាឃើញវាដាក់ប្រាប់ដូចលត់មុនចឹង N1 គឺ8បាទនេះថាវាអា function តំបន់របស់យើងហ្នឹងវាយកអា string ហ្នឹងណាយកអា string ហ្នឹងវាបំបែកទៅ N1 បំបែកទៅ N2 យោដូច្នេះអាតម្លៃរបស់វាបង្ហាញតែហ្នឹងហើយវាក៏បង្ហាញនៅអាម្ដងខាងក្រោមនេះដែរណាដូចដឹកមុំចឹងដែរក៏មិនតែអ្វីផ្លែកតែបងប្អូនគ្នាមើលអានេះទៅក៏ដឹងដែរវាថាអូ program របស់យើងកំពុងសំកាំងណាអាពាក្យសំកាំងហ្នឹងគឺអង់គ្លេសហៅថា pause ណា pause to say អានេះវាជាអតីតកាលបាទវាជាបច្ចុប្បន្នគឺអត់មាន d ទេណាអានថា pause pause បាទនេះថាវាសំកាំងវាកំពុងសំកាំងហើយវាសំកាំងកន្លែងណាអាកន្លែងនេះក៏វាប្រាប់យើងដែរថា program របស់យើងកំពុងសំកាំងកន្លែងនេះក៏វាប្រាប់ដែរ program កំពុងសំកាំងនៅបន្ទាត់113ណាបន្ទាត់ហ្នឹង113ព្រោះយើង debug នៅអាតំបន់ហ្នឹងហើយអាថ្មីបើ Arduino វារត់ណាហើយបងអ្នកទាំងអស់គ្នាជាមួយគ្រូបើកគ្នាមើលអឺឃើញថា Arduino ភ្លើងវាភ្លឹបតែបែរថាអា Arduino ហ្នឹងវាកំពុងរត់ហើយក៏ប៉ុន្តែអឺក៏ដែរអ្នកទាំងអស់គ្នាមើលអានេះទៅគុកដឹងថាវារត់ប្រហែលជុំហើយវារត់217 218 219ឃើញវារត់ប្រហែលជុំវារាប់នៅហ្នឹងហើយក៏ប៉ុន្តែយើងនៅសំកាំងនៅកន្លែងហ្នឹងណាហើយបើសិនជាយើងចង់ឲ្យវាទៅមុខទៀតណាឲ្យវារត់បន្តទៀតយើងចុចអាកន្លែងនេះណាយើងចុចអាមួយដូចវាមានស្អីបញ្ចូលចេះហើយវាមានព្រួញទៅខាងស្ដាំចេះអាហ្នឹងយើងចង់អរវារត់បន្តទៀតដូច្នេះយើងយកកណ្ដាលចុចហ្នឹងមកចុចអាលើហ្នឹងទៅពេលចុចទៅអ្នកទាំងអស់គ្នាឃើញវាដូរប្រាប់ឯនេះណាវាប្រាប់ពីកន្លែងវាប្រាប់ថាអា program របស់យើងហ្នឹងគឺរត់បន្តទៀតហើយកន្លែងនេះក៏វាដាក់ប្រាប់ដែរ program របស់យើងកំពុងរត់បន្តទៀតដែរណាដូច្នេះអាហ្នឹងកម្មវិធីយើង break ហើយ debug វាហ្នឹងអូខេយើងប្រជុំអានេះសិនចុចអា4ជ្រុងខាងលើនេះអាយ៉ាកម្មវិធីយើង debug ហ្នឹងយើង debug ប្រមាណកន្លែងក៏បានដែរដូចឧទាហរណ៍នេះយើង debug អាបន្ទាត់113យោហើយបើយើងត្រូវការទៅលើវិញហើយយើងត្រូវការ debug អាបន្ទាត់33យោយើងអាចព្រោះអានេះលើកមុនយើងគាត់ដោះវាបន្តសនសិនយើងគាត់យកកដោដាក់លើហ្នឹងហើយមកចុចអាខ្មៅនេះទៅវាដូរទៅពណ៌ក្រហមវិញហើយបាទនេះថាឥឡូវនេះវា break 2កន្លែងវា break អាបន្ទាត់33ហើយនឹងវាប្រេកបន្ទាត់113ណាឥឡូវយើងclear ខាងក្រោមនេះសិនយើង clear នេះដែរយើង save វា build វាហើយ complete រាល់តែពេល build ពីនិតមើលអាម្ដងខាងក្រោមហ្នឹងគេរកវាមាន error មានអីបើអត់ error ទេចាំបញ្ជូនទៅឲ្យ Arduino ក្នុងលក្ខណៈនេះវាអត់មានបញ្ហាអីទេដូច្នេះយើងបញ្ជូនវាទៅអូខេចាំវាបន្តិចចាំមកវារត់សិនចាំយើងអាចធ្វើការកើតអូខេវារត់ហើយហើយពេលរត់អ្នកទាំងអស់គ្នាក៏ឃើញថាវាមានចលនាដូចនេះណាពេលវាមានចលនាអញ្ចឹងបាទនេះថាយើងអាចធ្វើកិច្ចការរបស់យើងបានហើយអូខេយើងបាត់តែនេះសិនណានេះយើងមិនទាន់ត្រូវការវាចាំមេរៀនទៅមុខចាំយើងហាត់ប្រើអាអីអស់នេះអូខេយើងបាត់តែនេះសិនឥឡូវយើងប្រើលេខ8ហើយលេខ10ដដែលឡើងចុះហើយគាត់ថាចុចអាសោមសបត់នេះទៅពេលចុចសោមសបត់ហ្នឹងណាអ្នកទាំងអស់គ្នាអាចឃើញនេះឥឡូវនេះវាសំកាំងពួកយើងដាក់ឲ្យវាសំកាំងលើកមុននោះអា my text input ហ្នឹងណាបានន័យថាបន្ទាត់ខាងលើអាបន្ទាត់ណាទៅបន្ទាត់ខាងលើបន្ទាត់33យើងវាយបញ្ចូល8.10បានន័យថាយើងវាយបញ្ចូលអាហ្នឹងណាអា variable របស់យើងគឺអាហ្នឹងវានៅ function របស់អា loop ណាវាប្រាប់ឈ្មោះ function កន្លែងនេះដែររួចហើយ n1 និង n2 បានន័យថាយើង break វាកន្លែងនេះតម្លៃរបស់វាគឺ8ហើយ10វានៅបន្ទាត់113ឈ្មោះ function គឺអានេះដូច្នេះអានេះយើងអាច debug វាច្រើនទីកន្លែងស្រាប់តែយើងតាមយើងត្រូវការអូខេយើងបញ្ឈប់នេះសិន
ហើយក៏យើងចប់កិច្ចការ debug អស់ហើយយើងអាចយកកដោយើងគ្រាន់តែចុចអាក្រហមហ្នឹងម្ដងឥឡូវគូទៅដោះខាងលើនោះវិញដោះខាងលើនេះអាក្រហមហ្នឹងគ្រាន់តែចុចវាម្ដងទៅវាដោះចេញបាត់ហើយណាហើយបើយើងចង់ដាក់វាវិញចុចវាមកក៏ប៉ុន្តែអាវៃៗដែលយើងសរសេរលើកមុននោះវាលុបចោលហើយពួកយើងដោះវាចេញហើយយល់ហើយតើយើងចុចអង្គស្ពឺហ្នឹងបើវាចេញមកម្ដងទៀតហើយអាកន្លែងវាដាក់ action នេះយើងចង់សរសេរឈ្មោះ function របស់យើងក៏បានដែរឬឧទាហរណ៍ឥឡូវយើងដោះនេះវិញទៅធ្វើអាក្រោមវិញបើយើងត្រូវការដាក់ឈ្មោះ function របស់យើងដូចឧទាហរណ៍អា function យើងនេះបច្ចុប្បន្ននេះវាឈ្មោះ function យើងមិនណាមួយនេះមែនទេនេះអានេះឈ្មោះ function របស់យើងនេះយើងអាច copy វាក៏បានដែរបើយើងខ្លាចសរសេរខុសហើយមកអាបន្ទាត់113នេះគ្រាន់តែយកកណ្ដោដាក់លើអាក្រហមហ្នឹងទៅយើងចុចអាកង់ស្ពឺនេះវាចុចទៅវាចេញស្អីដូចនៅលើកញ្ចក់នេះដូច្នេះយើងអាចចុចអាក្រហមហ្នឹងអាពណ៌ខៀវហ្នឹងវាចុចទៅវាបើកនេះឲ្យយើងកែហើយបើយើងចង់ដាក់ឈ្មោះ function របស់យើងយើងប្រើសញ្ញាដុល្លារឬហើយឈ្មោះ function របស់យើងណាដូច្នេះយើងអាចដាក់យ៉ាងអាឈ្មោះ function របស់យើងហ្នឹងហើយអានេះទូចឲ្យអ្នកទាំងអស់គ្នាពិបាកមើលcopy ឲ្យមើលចាណាអានេះធំពេកគេដូចថាអាកន្លែង text box ទូចហ្នឹងគឺយើងចាប់ដើមសញ្ញាដុល្លារអញ្ចឹងឈ្មោះ function របស់យើងវាហើយ variable ដែលយើងត្រូវការដំណ័យរបស់វាហ្នឹងយើងសរសេរអញ្ចឹងសរសេរក្នុងអា curly bracket ហ្នឹងហ៎ឥឡូវយើងរកតានិសាចាំមើលលទ្ធផលវាយ៉ាងម៉េចដែរហើយយើង close វាបិទវាហើយ save build វាហើយ complete ក្រោយពេល build ចំពោះ Arduino ឆែកក្រោមនេះក៏រកវាមានបញ្ហាអីបើវាអត់បញ្ហាទេចាំបញ្ជូន code ទៅ Arduinoឥឡូវយើងចុច code បញ្ជូនទៅហើយពេលបញ្ជូនទៅយើងមិនអាចធ្វើកិច្ចការបានភ្លាមទេរងចាំវាឲ្យដើរស្រួលបួសិនអូខេវាមានចលនាហើយដូច្នេះអានេះយើងអត់ត្រូវការបិទអានេះអត់ត្រូវការបិទអានេះអត់ត្រូវការបិទយើង clear នេះអូខេហើយយើងប្រើលេខដដែលនឹងចុះ8ហើយ10ហ្នឹងអូខេ8 10ចុច30បុតពេលយើងចុច30បុតទៅយើងនឹងឃើញបាទអរគុណខ្ញុំវិញដាក់នេះនេះអឺ N1 N2 បានន័យថាយើងបច្ចុប្បន្ននេះយើងប្រេកកន្លែងបន្ទាត់113យោយើងចង់ដឹង N1 N2 យោដូច្នេះវាផ្ដល់ឲ្យតម្លាយយើងដូចលោកមុនចឹងដែរហើយអ្នកទាំងអស់គ្នាមើលអា function ហ្នឹងវាដាក់ប្រាប់កន្លែងនេះដែរនេះឃើញទេពេលយើងដាក់សញ្ញាដុល្លារហ្នឹងវាប្រាប់ឈ្មោះអា function របស់យើងកន្លែងនេះមើលនេះដូច្នេះអូអានេះអ្នកទាំងអស់គ្នាមើលឃើញជប់អឺនេះមើលអាបន្ទាត់ខ្លាញ់នេះអាយើងដាក់សញ្ញាដុល្លារឬហើយវាប្រាប់តម្លៃ N1 N2 ណាហើយបើយើងមិនត្រូវការដល់ទេយើងមើលថានេះទៅក៏វាប្រាប់ដែរណាវាប្រាប់ឈ្មោះ function នៅដល់ទៅហើយណានៅបន្ទាត់នៅណាតម្លៃប្រមាណអីយោណាដាក់ប្រាប់នៅទាំងអស់ទៅហើយហើយវារត់ប្រមាណជុំហើយណាអូខេយើងបញ្ឈប់អានេះវិញគេនៅចំពោះចុងក្រោយនេះយើងទៅលើបន្តិចវិញយើងដោះអាមួយនេះចោលទៅលើវិញអូខេមកអាកន្លែងនេះយើងធ្វើចុះវិញគេយើងដោះលេខ2នេះដាក់ zero វិញអេគេយើងធ្វើចុះដើម្បីឲ្យអ្នកទាំងអស់គ្នាយល់យើងបោះពុំយើងបោះពុំថាខ្មែរមួយម៉ាត់ចុះចុះមែនទេបាទនេះថានៅពេលវារត់ដល់កន្លែងនេះគឺកិច្ចការវាគាត់ថាបោះពុំខ្មែរមួយម៉ាត់ហ្នឹងឯងឥឡូវយើងមិនតាន់ប្រេកវាមិនតាន់អីទេយើងគាត់ថា
រត់វាសាដើម្បីអ្នកទាំងអស់គ្នាយល់អូខេយើង save វាកុំភ្លេច save ហើយរាល់ទៅពេលយើង no code build វាម្ដងទៀតហើយរាល់ទៅពេល build កុំភ្លេចឆែកមើលខាងក្រោមហ្នឹងក៏រូវវាមានបញ្ហាអីបើអត់បញ្ហាទេចាំបញ្ជូនទៅ Arduino ដូច្នេះយើងនឹងបញ្ជូន code ទៅព្រោះវាអត់មានបញ្ហាអីគេរងចាំវាយើងមិនទាន់ធ្វើកិច្ចការបានទេហេពេលវាដល់ហើយយើងបាត់អ្វីដែលយើងត្រូវការនេះហើយនឹងគេអានេះអូមកបណ្ដាលនេះសិនអ្នកទាំងអស់គ្នាឃើញអីអត់ឃើញវាអានេះវាបោះពុំណាបោះពុំខ្មែរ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 វាបោះពុំប្រហែលដងទៅពីព្រោះអីវានៅក្នុងអាលូបហ្នឹងហ៎វាបោះពុំទៅអស់ថ្មឬក៏យើងដកខ្សែ USB ពី computer ទៅ Arduino ហ្នឹងឥឡូវយើងប្រជុំវាសិនគ្រូបញ្ចូលឲ្យថែមទៀតអ្នកទាំងគ្នាមើលអានេះមើលអាកញ្ចក់កន្លែងនេះវាបោះពុំខ្មែរប្រហែលដងទៅហើយយើងអាចរុញនេះទៅលើអ្នកទាំងគ្នាឃើញយើងចេះតិចណាវាបោះពុំប្រហែលដងគាត់ទៅវាគាត់ទៅវាបើកទ្វារភ្លាមណាវាបើកភ្លាមវាចាប់ដល់បោះពុំបណ្ដោយគឺអានេះវាចាប់ដល់បោះពុំខ្មែរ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 ណាហើយយើងអាចធ្វើកិច្ចការដូចនេះអូខេគូធ្វើចាំមួយចောင်းដើម្បីឲ្យងាយយល់គូបកើwearable to my have a counter យោមែនទេ counter របស់យើងចាប់ដើមពីលេខ0ឥឡូវយើងcounter របស់យើងនឹងយើងគ្រាន់តែកើតទេណាដូចជាយើងពេលវាចាប់ដើមពី0មិន0 1 2 3 4 5វាទៅបោះពុំនៅម្ដុំនេះហើយមែនទេអូខេយើងលុបអានេះចោលអស់សិនអូខេយើង complete រាល់ទៅពេលយើង low code ត្រូវ save វារួចហើយ build វាហើយនឹង build រួចហើយត្រូវតែពិនិត្យតាមម្ដុំខាងក្រោមហ្នឹងក៏រូវមាន errorបាទវាអត់មានកំហុសអ្វីទេចាំយើងបញ្ជូនទៅ Arduino នៅបច្ចុប្បន្ននេះវាអត់មានកំហុសអីទេឥឡូវយើងបញ្ជូន code ទៅឥឡូវនេះយើងមិនអាចមិនទាន់អាចធ្វើកិច្ចការអ្វីទេចាំឲ្យវារត់សិនអូខេឥឡូវវារត់ហើយអ្នកទាំងអស់គ្នាអាចឃើញនេះគឺលេខវារត់ទេឥឡូវដល់1100 1200គេនេះបាទនេះថាវាវិលនៅក្នុងអា loop របស់យើងហ្នឹងណាឥឡូវយើងបញ្ឈប់អា program យើងនេះសិនហើយយើងរុញវាទៅលើអ្នកទាំងអស់គ្នាឃើញទេវាពួកអា counter របស់យើងយើងប្រកាសវាពី0វាមិនរាប់0ឬហើយយើងប្រាប់វាឲ្យកើត1មករាល់ទៅពេលវាចូលក្នុង loop ហ្នឹងបាទនេះថាពេលវាវិលមកជុំវាកើត1 2 3 4 5វាចេះតែរាប់កើតម្ដង1ម្ដង1ហើយវាកើតដល់ណាទៅឥឡូវយើងអូសនេះទៅក្រោមតិចអ្នកទាំងអស់គ្នាឃើញនេះណាចុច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 9 10 11 12ចេះតែកើតកើតឃើញណាហើយគាត់ទៅវារត់មកផ្លេតហ្នឹងយើងអូសទៅក្រោមអស់មកឃើញវាកើតដល់2200ណាវាកើតដល់2200នេះឥឡូវយើងធ្វើចេះពួកអានេះវាមិនរាប់ម្ដង1មែនទេវារាប់សរោ1 2 3 4 5វាមិនរាប់ម្ដង1ឥឡូវយើងនឹងប្រេកបន្ទាត់34ហ្នឹងណាយើងចុចអាខាងឆ្វេងហ្នឹងឬហើយយើងចុចអាកង់ស្ពឺនេះហើយវាមានអាស្អីនេះលោតចេញមកណាម្ដងនេះយើងចុចអាខាងលើនេះដែលវាដាក់ថា conditions ណាខាងលើយើងចុចអាខាងលើហ្នឹងមកវាសួរយើងហើយចង់ធ្វើអីគេអាយើងធ្វើចេះវិញយើងថាបើអា counter របស់យើងនេះណា counter របស់យើងនឹងដល់លេខដល់លេខ100ចុះមែនទេចាំឲ្យវារាប់ដល់100ចុះចាំ1500ចុះមែនទេ1500ចាំឲ្យវាដល់500ចាំបោះពុំឲ្យយើងមើលណាបើវាមិនមែនបានន័យថាបើវាមិនទាន់វិលដល់500ទេកុំអាលបោះពុំពួកឥឡូវនេះគឺវាបោះពុំតាំងពី0ដល់ប្រហែល1000នោះហ៎ហើយបើយើងកុំបញ្ឈប់វាហ្នឹងវាចេះតែទៅដល់1000មកលៀនមកសែនស្អីយ៉ាងណាហើយក៏ប៉ុន្តែម្ដងនេះយើងប្រើអាលក្ខខណ្ឌរបស់វានេះយើងថាយើងចង់បានតម្លៃកផលលើកលែងតែអា variable មួយហ្នឹងវាវិលដល់500ដងហើយណាយើងដាក់លក្ខខណ្ឌនេះណាពេលវាដល់500ហើយចាំឲ្យវាធ្វើកិច្ចការដូច្នេះយើងអាចដាក់ថា counter របស់យើងហ្នឹងបើវាដល់500ហើយណានេះបើលក្ខខណ្ឌហ្នឹងដល់500ហើយយើងចង់ឲ្យវាធ្វើអី action នេះណាយើងអាចដាក់ check mark ហ្នឹង action យើងអាចទៅ save ចាំមកអូខេទៅ save ប៉ុលប៉ូលទៅមែនទេ
yeah ពពកបានន័យថាពេលវាដល់500ហ្នឹងហើយយើងចង់ឲ្យវាធ្វើកិច្ចការហ្នឹងពពកណាឥឡូវយើង close វាចង់ចាំរាល់ទៅពេលយើងកែ code ឲ្យក្នុង Arduino save វា build វានឹងពិនិត្យតាមម្ដងខាងក្រោមហ្នឹងបើវាអត់បញ្ហាទេបញ្ជូន code ទៅ Arduino ហើយអូខេបាត់តានេះអត់ត្រូវការវានេះអត់ត្រូវការវាអូខេវាចាប់តាមរត់ហើយតែតោះគ្នាពិនិត្យមើលអានេះឃើញវាដាក់ប្រាប់ឯនេះវាបោះពុំតែម្ដងហ្នឹងឃើញវាបោះពុំប៉ុលពោតឯងមែនទេពីព្រោះអីយើង break វាបន្ទាត់34ណាបន្ទាត់34យើងប្រាប់ថាយើងចង់បានលទ្ធផលនៅពេលវាដល់500ហ្នឹងមិនចេះវាពេលដល់អាលទ្ធផលវារាប់ដល់500ហើយវាបោះពុំប៉ុលពោតហើយវាបោះពុំតែម្ដងឯងអ្នកទាំងអស់គ្នាវាអត់បោះពុំប៉ុលពោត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 វាបោះពុំច្រើនដងដែរវាបោះពុំតែម្ដងហ្នឹងព្រោះយើងដាក់ប្រាប់លក្ខខណ្ឌវាអញ្ចឹងហើយអូខេយើងបញ្ចុះនេះសិនគេយើង clear អាមួយលើនេះយើង clear អាក្រោមនេះឥឡូវយើងសិក្សាអ្វីថ្មីទៀតនៅពេលយើង break បន្ទាត់35នេះវាចេញអាក្រហមអញ្ចឹងរួចហើយយើងមកចុចអាកង់ស្ពឺនេះចុចម្ដងអញ្ចឹងទៅវាចេញស្អីចេះចេញមកហើយយើងអាចដាក់ check mark ខាងលើនេះចេះដាក់អា conditions ហ្នឹងវាហើយយើងជ្រើសរើសយក conditional expression អញ្ចឹងណាដូចអា network ឃើញនៅលើកញ្ចក់ហ្នឹងគេហៅអានេះយក is true បាទនេះថាបើសិនជាវាពិតស្អីពិតទៅយើងអាចទៅសេអញ្ចឹងណាឥឡូវគុំលុបនេះទៅសេមើលម្ដងទៀតយើងអាចទៅសេថាបើសិនជាអា counter នេះអា variable មួយហ្នឹងវាជាគូព្រោះពេលវាចាប់តាមរាប់វាមិនរាប់0 1 2 3អីយ៉ាងហ្នឹងមែនទេរហូតដល់1000មកលានមកសែនអីយ៉ាងទៅ0គឺលេខគូហើយមែនទេ0លេខគូអាលេខ2នេះក៏លេខគូដល់វាធ្លាក់ដល់លេខ4គឺវាគូដែរ5លេខសេះ6គូ7សេះ8គូបាទណាយើងចង់បានថាឲ្យចំលេខគូគឺបោះពុំឲ្យយើងមើលមកបោះពុំអីគេបោះពុំថាខ្មែរណាដូច្នេះពេលវាវិលនៅក្នុងហ្នឹងអញ្ចឹងពេលវាកានីទៅថាអូវាវិលគូដងហើយបាទនេះថា2 4 6 8រាល់តែពេលអាលេខគូគូហ្នឹងយើងចង់ឲ្យវាបោះពុំដូច្នេះយើងអាចទៅសេកន្លែងនេះបាទ counter របស់យើងហ្នឹងវាចែកដាច់នឹង2មែនទេពេលវាចែកដាច់នឹង2បាទនេះថាវាគូហើយណាយើងដាក់អានេះវាមានន័យថាលក្ខខណ្ឌរបស់យើង conditional expression លក្ខខណ្ឌយើងបើសិនជាវាពិតស្អីទៅវាពិតនឹងបើសិនជាវាគូគូឲ្យវាធ្វើអីណា action ហ្នឹងបាទនេះថាចលនាចង់ឲ្យវាធ្វើចលនាអីយើងថាចង់ឲ្យវាបោះពុំខ្មែរតែប៉ុណ្្នឹងឯងហើយយើងនឹងចុចនេះឲ្យវាបិទគេយើងចុចវារួចហើយយើង save យើង build វានៅពេលវាមាន error ទេយើងបញ្ជូនទៅឲ្យ Arduino ហើយយើងបិទអស់នេះដែលយើងមិនត្រូវការអូខេអ្នកទាំងអស់គ្នាមើលវារត់ប្រព័ន្ធនេះឃើញទេពួកលក្ខខណ្ឌរបស់យើងយើងប្រាប់វាថាឲ្យតគូរបស់ពុំមកយើងមកឥឡូវយើងបញ្ឈប់ Arduino នេះសិនចុចលើ4ជ្រុងយើងពិនិត្យមើលយើងរត់យ៉ាងនេះទៅលើអូខេអ្នកទាំងអស់គ្នាឃើញអីអត់យើងថាបើសិនជាអាលក្ខខណ្ឌយើងទៅសេក្នុងនេះហ្នឹងមានចាំនេះក្នុងនេះយើងថាបើសិនជាគូរបស់ពុំខ្មែរនេះមកដូច្នេះពេលវាទៅអាមកជុំមុនដំបូងហ្នឹងអាសរោនោះมันគូរមែនទេហើយ2มันគូរ3គឺសេះក៏ប៉ុន្តែយើងពិនិត្យមើលអាវាបោះពុំនេះវាវាហួសអាលេខ3ទៅហើយបានវាបោះពុំខ្មែរទៅហើយបោះពុំមួយទៀតតាមថាពិតអាមួយខាងលើហ្នឹងគឺគួរតែនៅបន្ទាប់លេខ2ទេរួចហើយវាមកបោះពុំមកមួយនេះទៀតបានវាធ្លាក់ដល់4ណាហើយយើងអូសទៅមើលក្រោមទីទៀតតែអ្នកទាំងអស់ឃើញហើយវាលេខ4នេះវាបានបោះពុំវាធ្លាក់ដល់លេខ5ហើយបានវាបោះពុំដល់2ដងរួចហើយ6 7 8 9 10 11មកឃើញវាបោះពុំចាលេខ8លេខ10នោះមិនគូដែរហើយអ្នកទាំងអស់គ្នាមើលនេះឃើញទេវាមកបោះពុំខ្មែរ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 នៅនេះដូច្នេះអានេះលក្ខណៈយើងត្រូវយល់អំពីយើង debug hardware
អ្នកនរគ្នាចងចាំពេលយើងយើងទៅសេ software នេះយើងមិនទៅសេពីអា computer របស់យើងពីអា PC បានវាបញ្ជូនទៅអា Arduino មែនទេអា GUI នេះអា GUI អ្នកនរគ្នាមើលឃើញនេះយើងមិនមើលឃើញនៅអាកញ្ចក់ computer មែនទេក៏ប៉ុន្តែអា code ដែលរត់នេះវាមិនមែនរត់នៅក្នុង computer ទេវារត់នៅក្នុងអា Arduino បានន័យម៉េចវាត្រូវការពេលវេលាទៅអា Arduino ហ្នឹងហើយបានអា Arduino វាបញ្ចេញលទ្ធផលបានវាបោះឲ្យអា GUI របស់យើងនៅណា GUI របស់យើងនៅក្នុង computer រាល់តែពេលវាធ្វើដំណើរទៅវាធ្វើដំណើរមកវិញអ្នកនរគ្នាគិតដូចយើងនៅភ្នំពេញយើងធ្វើដំណើរទៅសៀមរាបរួចហើយបានយើងមកបកក្រោយមកភ្នំពេញរួចហើយយើងទៅសៀមរាបរួចហើយយើងមកភ្នំពេញរួចហើយយើងទៅលបឿនណាទៅនេះលបឿនរបស់វាណាបាននេះថាយើងទៅមកបាននេះថាវាទៅអា Arduino នោះរួចហើយបានវាបញ្ជូនលេខនេះឲ្យយើងមើលវាទៅអា Arduino មកជើងទៀតបានវាបញ្ជូនលេខនេះឲ្យយើងមើលអាយើងមើលឃើញអ្វីយើងមើលឃើញអ្វីដែលវារត់នៅក្នុងអា Arduino នោះវាដូចគ្នា 100% ទេអឺដោយសារវាត្រូវការពេលវេលាណាពេលវេលាយូរបណ្ណាទៅពេលវេលាដែលយើងសេរីលបឿនវាកន្លែងនេះហូហើយដើម្បីឲ្យអាលទ្ធផលរបស់យើងចេញមកដោយអាគុលអំណងរបស់យើងទោះយើងសេរីនីលាការបន្តិចឥឡូវយើងចុចចានេះបិទសិនពីពួកអីអាកម្មវិធីយើងសរសេរនេះវាទៅរយតែម្ដងមែនទេវាទោះយើងប្រាប់វាកុំទៅលឿនពេកណាយើងអាចដាក់ delay ហើយ delay យូរបណ្ណាទៅយើងអាចដាក់ delay ទីហោឲ្យវាទៅយឺប្រហែល1000 millisecond ណាអាលេខរបស់ Arduino វាប្រើដូច C sharp ដែរវាប្រើ millisecond នោះ1000 millisecond បានន័យថា1 វិនាទីឥឡូវយើងសរសេរលេខចឹងពេលវារត់ដល់ដំណេះហើយយើងថាកុំទៅលឿនពេកចាំ1វិនាទីសិនណាឥឡូវយើង clear ខាងក្រោមនេះយើង save វាចងចាំរាល់តែពេលយើងកែ code to code ត្រូវតែ save ឬហើយ build វារាល់តែពេល build ឆែកវាកែរកវាមានបញ្ហាណាឆែកមើលអាម្ដងក្រោមហ្នឹងបាទក្រោមហ្នឹងវាអត់មានបញ្ហាអីទេចាំយើងបញ្ជូន code ទៅ Arduino ឥឡូវវាបញ្ជូនទៅហើយហើយពេលបញ្ជូនទៅហើយយើងមិនទាន់ធ្វើកិច្ចការបានទេយើងរងចាំឲ្យវារត់សិនឥឡូវនេះយើងកំពុងរងចាំអូខេវាចាប់ដើមរត់ហើយយើងឲ្យវារត់មកតិចសិនចុះចាំយើងពិនិត្យហើយនឹងពិភាក្សាគ្នាទៀតក៏ប៉ុន្តែអ្នកទាំងអស់គ្នាក៏អាចឃើញថាឥឡូវនេះវាមិនសូវលឿនដូចកាលលើកមុនដោយសារយើងថាអេចាំតិចចាំមួយវិនាទីចាំឲ្យទៅមកជុំបោះពុំម្ដងទៀតអាលើកមុនវាអត់ចាំយើងសោះវាដាក់ទៅទៅរុយតែម្ដងអូខេអានេះដល់លេខ20ជាងហើយណាមកអានេះលេខ20ជាងហើយគេយើងជប់វាសិនចុចអា4ជ្រុងខាងលើនេះឥឡូវយើងរុញអានេះទៅលើវិភាសាគ្នាអ្នកទាំងអស់គ្នាមើលអានេះយើងមិនអាសរោមិនលេខគូមែនទេព្រោះលេខវាមិនណាអាសរោនេះលេខគូហើយអាលេខ2នេះក៏គូដែរអាលេខ3អត់ទេលេខ4ក៏គូដែរមែនទេលេខ5អត់ទេលេខ6ក៏គូដែរដូច្នេះគោលងងយើងថាឲ្យតែលេខគូណាចងចាំអាយើងទៅសេអាលក្ខខណ្ឌរបស់វាកន្លែងនេះណាអាយើងទៅសេកន្លែងនេះនេះនេះឲ្យតែលេខគូយើងចង់ឃើញឲ្យវាបោះពុំខ្មែរដូច្នេះយើងពិនិត្យមើលយ៉ាបាទមកពីណាត់មើលអាហ្នឹងមើលអានេះអូខេមកពីណាត់មើលអាហ្នឹងទៅសរោមិនគូមែនទេសរោជាគូវាបោះពុំខ្មែរលេខ2មិនគូណា2មិនគូវាបោះពុំខ្មែរដល់អានេះដល់លេខ5បានវាបោះពុំខ្មែរវាត្រូវបោះពុំសំលេខ4ទេវាមកបោះពុំសំលេខ6ខ្មែរអានេះត្រឹមត្រូវហើយកុំដាក់វាខុសអីនេះវាទៅលើមកកាប់អាតំបន់នេះក៏យ៉ាងដែរវាមកបោះពុំលេខ9ទៅវិញណាអាលេខ10ត្រូវហើយ12ត្រូវហើយ14ត្រូវហើយ16ត្រូវ18ត្រូវ21ខុសវាត្រូវមកលើនេះទេ22ត្រូវបើអ្នកទាំងអស់គ្នាចូលចំណុចនេះហើយអានេះត្រូវជាងលើកមុនមែនទេអាលើកមុនគឺវាដាក់ទៅរយតែម្ដងហើយអានេះយើងសរេនីលាការវាឲ្យវាទៅយឺត1000 millisecond ចុះបើយើងបន្ថយវាមកសល់500នៅក្នុងលក្ខណៈនេះវាអត់មានតាមវិធីយើងកែអានេះឲ្យដើម្បីឲ្យវាផ្ដោចំណោយយើងត្រឹមត្រូវមានតែយើងសាកហ្នឹងឯងនេះសាកលេខនេះសាកលេខនោះអាលេខណាដែលផ្ដោចំណោយឲ្យយើងបានល្អយើងកត់វាក្នុងឯកសារស្អីស្អីចឹងទៅអូខេយើងនឹងដូរនេះទៅ500 millisecond បានន័យថាកន្លះវិនាទីចាំមើលលទ្ធផលវាយ៉ាងម៉េចដែរអូខេយើង clear នេះចង់ចាំរាល់ពេលយើងដូរ code យើង save វាហើយ build វា
ឆែកវាបើវាអត់បញ្ហាអីទេចាំបញ្ជូន call ទៅ Arduino ចាំមើលម្ដងនេះយើងឲ្យវាផលិតហើយ30ដងចុះចាំពិនិត្យយើងបញ្ឈប់វាឲ្យពិនិត្យនឹងពិភាក្សាគ្នាទៀតអ្នកខ្ញុំមើលអានេះទៅឃើញអានេះដូចគាត់ប្រើជាងលើកមុនហើយមែនទេអូខេយើងបញ្ឈប់នឹងពិភាក្សាគ្នាចុចតែ4ជ្រុងនេះឥឡូវអ្នកទាំងអស់គ្នាពិនិត្យមើលយើងចាប់ដើមតាមទីសរុបមានលេខគូរបស់ពុំខ្មែរត្រឹមត្រូវហើយ2លេខគូរបស់ពុំខ្មែរ4លេខគូរបស់ពុំខ្មែរ6ខ្មែរ8ខ្មែរ10ខ្មែរ12ខ្មែរ14ខ្មែរ16ខ្មែរ18ខ្មែរមកអាក្រោមនេះខុសបន្តិចមែនទេ22ខ្មែរត្រឹមត្រូវបើអ្នកទាំងអស់គ្នាមើលទៅអានេះវាគាត់ប្រើជាងការយើងដាក់នាឡិកា1000ណែអា500នេះលទ្ធផលវាទៀងត្រង់ជាងអា1000ហើយអា1000នេះទៀងត្រង់ជាងយើងអត់ដាក់អីសោះអ្នកទាំងអស់គ្នាយល់ចំណុចនេះទេដូច្នេះយើងពេលយើងសរសេរ hardware ទោះតែយើងយល់អាចំណុចអស់ហ្នឹងពួកវាតាក់ទងវារត់ពីអា computer ទៅអា MCU រត់លបឿនណាទៅវារត់តែលបឿន9600ហ្នឹងវាឡើងធ្វើដំណើរចុះឡើងហ្នឹងដូចតែតោះយើងសេរីវាដូចយើងបាញ់ព្រួញបាញ់កំភ្លើងឬក៏លេងអង្គញ់អីហ្នឹងមិនដាក់ទៅរយទេតោះយើងតម្រង់វាតោះអាតម្រង់ហ្នឹងវាមិនត្រូវដូចអាចិត្តយើងទៅទៀតដូចតែតោះយើងអង្គុយសេរីវាបានដំណើរលទ្ធផលច្បាស់លាស់អានេះវាខុសប្លែកពីយើងទៅសេ C sharp ព្រោះ C sharp វារត់នៅក្នុង computer សុខសាន្តវាអត់មានបញ្ជូនអីទៅខាងក្រៅទេអញ្ចឹងហើយបានអាលទ្ធផលយើងត្រូវម៉ាច់តែម្ដងដល់យើងមកសរសេរ hardware វាលក្ខណៈផ្សេងទៅវិញហើយអ្នកនរគ្នាអាចទៅអាក្រហមហ្នឹងចុចអាកង់ស្ពឺហ្នឹងហើយចុចលេងអា expression នេះតែ expression ហ្នឹងវាមានអាក្រោមណាទៀត hit count ណា hit count ហ្នឹងបានន័យថានៅពេលវាពិលប្រហែលដងឧទាហរណ៍អ្នកនរគ្នាគិតចាពេលយើងសរសេរ code កន្លែង loop នេះ loop ហ្នឹងមានអីម៉េចអត់វិញនៅវានៅវល់ក្នុងហ្នឹងឯងពេលយើងដាក់អា hit count ហ្នឹងបានន័យថាពេលវាវល់ប្រហែលដងវល់លើកទី1វល់លើកទី2វល់លើកទី3វល់លើកទី4ចង់ឲ្យវាធ្វើអីណាដូច្នេះពេលយើងចុចអាកង់ស្ពឺហ្នឹងវាចេញអាហ្នឹងមកនេះវាចេញឥឡូវយើងដូរទៅអា hit count ហ្នឹងនេះ hit count នេះអ្នកនរគ្នាឃើញនេះវាអាចដាក់ស្មើដាក់សញ្ញាស្មើឬក៏យើងចង់ឲ្យវាបោះពុំខ្មែរលើកលែងតែវារត់10ជុំណាអ្នកនរគ្នាឃើញនេះពេលវារត់10ជុំណានេះពេលបានន័យថាពេលវាវល់10ជុំហើយចាំបោះពុំខ្មែរ11 12 13 14 15 16 17 18 19កុំអាបោះពុំចាំដល់20បានន័យថាវាបោះពុំ10 20 30 40 50ពួកយើងប្រាប់វាលើកលែងថាវាទៅប៉ុណ្្នឹងជុំចាំធ្វើកិច្ចការមួយហ្នឹងអានេះអាយើងសម្រាប់យើង debug ហ៎ជុំការវារត់លឿនពេកយើងមើលវាអត់ទាន់ហើយអាខាងក្រោមនេះទៀតវាមានអាសញ្ញាចេះធំជាងឬក៏ស្មើណាដូច្នេះធំជាងឬក៏ស្មើបានន័យថាបើវានៅក្រោម10កុំអាធ្វើកតាអីទាំងអស់ចាំវាស្មើ10ឬក៏លើសពី10ចាំបោះពុំខ្មែរណាដូច្នេះអា hit count យើងប្រើយ៉ាងហ្នឹងអូខេអាកម្មវិធី debug នេះប៉ុណ្្នឹងឯងហើយកម្មវិធីយើងសិក្សាវាគ្មានអ្វីក្រៅពីអ្នកទាំងអស់គ្នាចំណាយពេលអង្គុយចុចវាលេងទៅហ្នឹងហើយហើយចាំនៅក្នុងវេទិកាគ្រូផ្ដល់ linkដើម្បីអានឯកសាររបស់វាថែមទៀតនឹងចេះប្រើអស់នេះណាដូច្នេះវាសំខាន់យើងចំណាយពេលមើលឯកសាររបស់វាហើយបើមិនចេះអានអង់គ្លេសមើលតែឧទាហរណ៍ពួកអាអ្នកបង្កើតកម្មវិធីនេះគេមានវីដេអូមានអីឲ្យយើងមើលហើយមើលតែវីដេអូរបស់គេហ្នឹងទៅក៏បានដែរបើមិនចេះស្ដាប់អង់គ្លេសអូខេបងអ្នកទាំងអស់គ្នាមានសំណួរអីអាចទៅសេសួរក្នុងវេទិកាខ្ញុំជាសុផាផ្សាយចេញពីរដ្ឋធានី Phoenix Arizonaនៃសហរដ្ឋអាមេរិកអរុនសុស្ដីសាយអានសុស្ដីរីត្រៃសុស្ដីសូមជម្រាបលា